បានផ្លូវហ៎ចង់បានហ្នឹងចង់បានផ្លូវកស៊ូហ៎ចង់ចូល ចង់ហើយហើយចង់ហើយ ផ្លូវហើយ ហើយ ផ្លូវហើយ ស៊ូអត់ហើយ ហើយលំពីតំងទេ អញ្ចឹងវាសល់8គីឡូអញ្ចឹងហ៎ឥឡូវចេះខ្ញុំជូតខ្ញុំធ្វើជូត កំពុងភ្លុកថ្ងៃមុខជួបទៀតសំរងធម្មជាតិល្អស្រស់ពប្រាំព្រៀបអោសុទ្ធា ខ្ញុំវាអាផ្លូវក្រហមនេះវាចូល4 10 20ឆ្នាំហើយបាទហើយតាំងពីខ្ញុំមេឃុំមកវា5អាណត្តិហើយ25ឆ្នាំវា អត់ដែលមានចេះទេ អត់ដែលមានទេទេពេលនេះឯងដែលសម្ដេចបវរឲ្យនេះក៏អរគុណយ៉ាងក្រៃលែងហើយជាពលរដ្ឋក៏សប្បាយរីករាយយ៉ាងក្រៃលែងបាទបាទខ្ញុំដើរទៅតាមផ្ទះហើយនឹងប្រជុំនៅពេលប្រជុំក៏ខ្ញុំលើកដែរអំពីបញ្ហាដែលថ្នល់យើងដែលបានស្អាតបានល្អហើយឲ្យជួយថែរក្សាទាំងអស់គ្នា បាទ ហើយម្យ៉ាងទៀតគឺធ្វើយ៉ាងណាគឺទឹកដែលនៅតាមថ្នល់ពេលភ្លៀងមកដើម្បីឲ្យភ្លៀងចេញទៅឲ្យផុតពីថ្នល់នេះដើម្បីយើងការពារឲ្យបានយូរអង្វែង បាទ កាលណាយើងចាក់ដីទៅផ្លូវនឹងវាអាថ្នល់ដីយើងនៅវាខ្ពស់ជាងថ្នល់អាហ្នឹងគឺដក់ទឹកទៅយើង ដកទឹកខូចផ្លូវហើយ បាទខ្ញុំចុះទៅតាមភូមិហើយខ្ញុំប្រាប់ជាពលរដ្ឋ បាទ បាទផ្សព្វផ្សាយបាទ ពីមុនយ៉ាងម៉េចស្ថានភាពនេះមុនមានផ្លូវ ឯងកំហងវាចាប់ បាទ ចាប់ធ្វើដំណើរ បាទ ពិសេសគឺភ្ញៀវទេសចរ បាទ ឥឡូវស្រួល បាទ ភ្ញៀវទេសចរចេញចូលច្រើនធ្វើដំណើរទៅមកស្រួលផ្លូវស្លាស់ល្អស្រួលប្រជាជនទាំងអស់ បាទបាទ ស្រុកយើងអភិវឌ្ឍខ្លាំងហ្មង បាទ កុំគ្នាពីមុនឆ្ងាយ បាទ ចាដូចថាខាងនាយករដ្ឋមន្ត្រីសម្ដេចអញ្ចឹងក៏យកចិត្តទុកដាក់ បាទ អញ្ចឹងមានការអភិវឌ្ឍខ្លាំង បាទ ភូមិស្រុកយើង បាទ ចាគ្រប់កន្លែងឥឡូវចា ទន្លេសាបអើយទឹកកុំឡើងធំឲ្យខ្ញុំជួបមុំខ្ញុំថ្វាយភ្លេងកា ផ្លូវពិបាក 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 តែបានសំណុំពរសុំសម្ដេចឲ្យជួយធ្វើផ្លូវនេះក៏សម្ដេចបានជួយហើយបានស្រួលខ្ញុំនឹងធ្វើដំណើរបានស្រួល បាទ ពេលឈឺស្កាត់អុយអាចដឹកនាំទាំងយប់អុយបានដល់ទៅមន្ទីរពេទ្យលឿនទាន់ចិត្ត ជូនពរសម្ដេចឲ្យជាភាពល្អហើយដឹកនាំប្រទេសជាតិបានសម្រេចក្តីប្រាថ្នា ផ្ទៃមេឃស្រឡះទាស់បបបាំងសូរិយាលាច្រាំងចោលពុកផែនដីរលកទុនលេបោកបងជលសាយបងស្នេហ៍ភក្តីឲ្យខ្ញុំជួបជុំ កំពុងភ្លុកអើយមកតែវិលវិញចិត្តខ្ញុំទោមនិញឃ្លាតការក៏ពុំទន្លេសាបអើយទឹកកំឡើងធំឲ្យខ្ញុំជួបមុំខ្ញុំថ្វាយភ្លេ